កំទេចឈើអាចคล้ายជាពុទ្ធរូបមានតម្លៃនិងវត្ថុអនុស្សាវរីយ៍ផ្សេងផ្សេងបរមនៈបានកំពុងតែប្រមូលកំទេចឈើតូចតូចដែលសឹងតែនឹងត្រូវគេបោះចោលជាសម្រាមយកទៅច្នៃប្រឌិតចេញជារូបព្រះតួអង្គបដិមាផ្សេងផ្សេងដាក់លក់បានប្រាក់ចំណូលសម្រាប់គុតប្រគងជីវភាពគ្រួសារបានមួយចំណែកលោកអឹមសុធីអាយុ45ឆ្នាំរស់នៅក្រុងសៀមរាបខេត្តសៀមរាបបានឲ្យដឹងថាដោយសារតែរបរធ្វើតុកទូក្រែនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងដាក់លក់ពេលនេះមិនសូវកាក់កបណាមួយដោយសារតែប្រជាពលរដ្ឋអត់សូវមានប្រាក់ទិញហើយក៏មិនសូវមានឈើល្អល្អសម្រាប់យកមកធ្វើសម្ភារៈទាំងអស់នោះទើបលោកបែកគំនិតច្នៃដុំឈើតូចតូចដែលវាងាយស្រួលលក់លោកអឹមសុធីបានឲ្យកម្មវិធីលុយនៃសារព័ត៌មានកោះសន្តិភាពដឹងថារហូតមកដល់ឆ្នាំ2018នេះដោយសារតែខាងបរទេសដូចជាជនជាតិហុងកុងកាណាដាអាមេរិកនិងប្រជាជនកម្ពុជាជាពិសេសនៅតាមបញ្ជរទិញលក់មាសបញ្ជាទិញរូបព្រះតួអង្គបដិមាផ្សេងផ្សេងរូបសត្វផ្សេងផ្សេងលោកក៏បានកែច្នៃឈើតូចតូចនៅក្នុងរោងសិប្បកម្មហើយលក់ឲ្យពួកគេយកទៅដាក់តាំងនៅតាមផ្ទះរៀងរៀងខ្លួនដោយមួយលក់បាន5ទៅ10ដុល្លារអាមេរិកលោកបញ្ជាក់ថាការធ្វើឆ្លាក់រូបសត្វនិងអក្សរពីឈើដំបូងពិតជាមានការលំបាកលុះយូរយូរទៅដឹងពីរបៀបរបបនៃការធ្វើអាចធ្វើបានក្នុងមួយថ្ងៃមួយថ្ងៃជាច្រើនអាចលក់តាន់ពេលវេលាកំណត់របស់អតិថិជនហើយបច្ចុប្បន្នមានពុំនិងម៉ាស៊ីនឆ្លាក់ជាជំនួយលោកអឹមសុធីបន្តថាលោកបានច្នៃឈើធម្មជាតិឆ្លាក់រូបព្រះពុទ្ធលក់ជូនពុទ្ធបរិស័ទជាវយកទៅប្រើប្រាស់ជាវត្ថុមានតម្លៃទៅតាមជំនឿរៀងៗខ្លួនដែលគេអាចយកទៅវត្តឬក៏ឲ្យព្រះសង្ឃប្រសិទ្ធីហើយអាចដាក់ជួក្នុងឡានកង់3ឬក៏តាមកាបូបតម្កល់ទុកក្នុងផ្ទះឬក៏ជូនសាច់ញាតិទុកជាកាដូដ៏មានតម្លៃបច្ចុប្បន្នលោកអឹមសុធីទទួលធ្វើតែលក្ខណៈបោះដុំប៉ុណ្ណោះក្រោយពីមានអ្នកស្គាល់ច្រើននិងអ្នកពេញនិយមពីសំណាក់បងប្អូនខ្មែរនិងបរទេសដោយមានតំបន់ចំនួន3គឺភ្នំពេញសៀមរាបនិងខេត្តបាត់ដំបងលោកអឹមសុធីបន្ថែមថាដំបូងលោកគ្រាន់តែយកកំទេចឈើធម្មជាតិពិតៗទាំងនោះមកធ្វើលេងលេងតាមគេក្រោយពីលោកបានមើលតាមបណ្ដាញសង្គម YouTube របស់ប្រទេសជិតខាងគេធ្វើរួចមកហើយលោកក៏ត្រូវបានអ្នកជិតខាងឃើញក៏គាត់ស្នើឲ្យធ្វើបន្ថែមប្រមាណពី10ទៅ20អង្គដើម្បីចែកបងប្អូនគាត់ក្រោយមកក៏មានអ្នកសួរនាំចង់បានជាច្រើនពីលោកនិងភរិយាក៏សម្រាប់ធ្វើជាហោហែនិងថតបង្ហោះលក់តាមប្រព័ន្ធអនឡាញនៅក្នុងទីក្រុងភ្នំពេញរហូតដល់មានអ្នកទទួលយកទៅលក់បន្តទៀតនៅតាមខេត្តចំនួន2ទៀតគឺខេត្តបាត់ដំបងនិងខេត្តសៀមរាបតែឥឡូវនេះលោកលែងធ្វើលក់រាយហើយគ្រាន់តែទទួលធ្វើបោះដុំប៉ុណ្ណោះដោយត្រូវបញ្ជាប្រាប់មុន10ថ្ងៃផងដែរទើបអាចធ្វើទាន់ដោយសារតែការកែច្នៃនេះត្រូវយកកំទេចឈើធម្មជាតិពិតៗហើយនៅប្រើបច្ចេកទេសបែបសិប្បកម្មនោះទើបចង្វាក់ផលិតកម្មមិនអាចផលិតបានច្រើននៅឡើយនោះទេសម្រាប់ការលក់ដូរជូនដល់ប្រជាពលរដ្ឋខ្មែរដែលនិយមវត្ថុអនុស្សាវរីយ៍ប្រភេទនេះលោកអឹមសុធីបង្ហើបថាបច្ចុប្បន្នលោកទទួលធ្វើពេលបញ្ជាទិញច្រើនសន្លឹកប៉ុណ្ណោះគឺចាប់ពី100សន្លឹកឡើងទៅហើយចំនួន100សន្លឹកត្រូវការពេលប្រមាណជា3ទៅ4ថ្ងៃទើបធ្វើរួចរាល់ទៅតាមការបញ្ជាទិញនិងតម្រូវការមនុស្សពី3ទៅ4នាក់ដើម្បីជួយផងដែរព្រោះលោកមិនអាចសម្រេចការងារនេះទាំងស្រុងដោយស្រួលស្រួលឡើយការយកកំទេចឈើចំនួន100សន្លឹកមកធ្វើនោះมันប្រកាសថាបានផលទាំង100នោះទេគឺអាចបានផលត្រឹមតែ30ទៅ40%ប៉ុណ្ណោះព្រោះតែមានការខូចខាតទ្រង់ទ្រាយឬក៏រហែកគ្រោងឆ្អឹងនិងសាច់ឈើផងដែរ